បាទជំរាបសួរសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមតាមដានតម្រុយឆ្នោតយើងប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃទី14ខែកក្កដាឆ្នាំ2026 admin យើងបានរៀបចំតម្រុយឆ្នោតសម្រាប់ទុកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងក៏ដូចជាកំសាន្តលេង free free ផងដែរបាទតោះអញ្ចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនយូរយើងចូលទៅកាន់តម្រុយរបស់យើងបាទហើយ admin ក៏សូមចិត្តពុកម៉ែបងប្អូនដែលមកក្រោយៗឬកំពុងទស្សនាបាទសូមជួយ like ជួយ comment ហើយដាក់សញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូតម្រុយឆ្នោតមុនគេជាងរាល់ថ្ងៃបាទតោះអញ្ចឹងសម្រាប់ទងអស់របស់យើងថ្ងៃនេះ admin មាន30ហើយមួយគ្រាប់ទៀតហ្នឹងគឺយើងអស់8បាទអញ្ចឹងថ្ងៃនេះយើងបានអស់30ហើយនឹងអស់8សម្រាប់ពីរលេខអស់របស់យើងបាទតោះអញ្ចឹងយើងទៅមុខទៀតសម្រាប់ពីរលេខរបស់យើងមួយទៀត admin មាន4គ្រាប់សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទមាន35 38 81និង86បាទអញ្ចឹងយើងបានពីរលេខរបស់យើងយើងមាន35 38 81និង86បាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់លេខតម្រុយបើ admin សម្រាប់ក្របណាមួយក៏ដោយបាទអាចយកទៅផ្សងសំណាងបានគ្រប់វេនក៏ដូចជាវេនព្រឹកវេនថ្ងៃហើយកុំភ្លេចគឺវេនយប់ហ្នឹងឯងបាទចឹងសម្រាប់តម្រុយបើ admin យើងបាទអត់មានគិតស្គុនឬមួយក៏ថ្លៃទឹកតែទេបាទគឺចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នា free free ដើម្បីយកទៅកំសាន្តលេងបាទតោះអញ្ចឹងយើងទៅមើល3លេខរបស់យើងវិញសម្រាប់3លេខគុណថ្ងៃនេះ admin មាន538ហើយនឹងមួយគ្រាប់ទៀតហ្នឹងគឺស្អាតហើយបាទគឺ168បាទសម្រាប់3លេខគុណរបស់យើងបាទអញ្ចឹងយើងបាន538និងមួយគ្រាប់ទៀតហ្នឹងគឺ168បាទសម្រាប់3លេខគុណបាទអញ្ចឹងតម្រុយបើ admin យើងបានឈានចូលមកដល់ទីបញ្ចប់ហើយបាទមានតែប៉ុណ្្នឹងទេបាទខ្លីៗសម្រាប់ពុកម៉ែបងប្អូនទស្សនាក៏ដូចជាយកទៅកំសាន្តលេងផងដែរបាទចឹង admin សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងទាំងអស់គ្នាបាទចាក់ចូលទាំងលេខតូចនិងលេខធំបាទជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាbye bye.